មុននឹងឈានចូលទៅដល់ប្រធានបတ်ទី1គឺមានគ្រឿងខ្លែង2ទី1ជាគ្រឿងខ្លែងសំដៅពទី2គឺគ្រឿងខ្លែងដែលប្រតិកម្មាគ្នាទៅនឹងប្រធានបတ်ទី2ប្រតែខ្ញុំលើកយកមកធ្វើជាគ្រឿងខ្លែងទៅចុះដោយសារតែវាមានពាក្យថាជញ្ជីងណាហើយចាំយើងត្រឡប់ទៅប្រធានបတ်ទី2តាមលើកក្រោយវិញមួយមានបងប្អូនយើងគាត់ចន្ទរាវិទូផ្ញើវីដេអូមួយដែលមានសម្ដែងទេសនានៅលើឆាកណែ2មកខ្ញុំមិនដឹងថាពីណាខ្លះទេជាមួយនឹងសានសជាហើយអ្នកនិយាយនោះមិនមែនជាលោកសានសជាទេគឺជាអ្នកដតីព្រមទាំងណែព្រះសង្ឃសាច់សុរណៃនៅកលៀតអញ្ចឹងលេងបីលុកបីឡយកព្រះសង្ឃក្មេងៗព្រះសង្ឃគេកូននាមតូចៗណាបងប្អូនយើងសូមឲ្យខ្ញុំលើកជាប្រធានបទណាចម្រើនមកនិយាយរឿងហ្នឹងខ្ញុំបំណាច់តែបងប្អូនសំណុំពរហើយខ្ញុំមិនមែនទៅជារឿងចាប់កំហុសនរណាទេកុំឲ្យគេថាយើងនឹងវាចិត្តតឹសប៉ុន្តែមានពេលខ្លះបើវាប៉ះពាល់ទៅដល់ប្រជាជនសង្គមយើងក៏គួរនិយាយបន្តិចបន្តួចដែរបងប្អូនចម្លែកនៅប្រទេសយើងវិន័យអន់ណាម៉ៅសុខហានរដាកឹមយើងអត់ដឹងជាកាន់អីឲ្យច្បាស់លាស់រូបភាពនេះវាមិនល្អនៅពេលណាដែលមនុស្សទៅអង្គុយសំពះមនុស្សធម្មតាខ្មែរយើងដូចអត់ទេអានេះបើយើងនិយាយអំពីប្រពៃណីខ្មែរនិងប្រពៃណីថៃប្រពៃណីឡាវប្រពៃណីភូមាកូនខ្មែរអាណាចក្រហានាហ្វីពីព្រោះបើយើងនិយាយអំពីព្រះពុទ្ធសាសនាគឺធំវាមិនមែនសំដៅទៅលើតែនៅក្នុងស្រុកខ្មែរទេប៉ុន្តែព្រះពុទ្ធសាសនាដែលវាមានលក្ខណៈស្រដៀងគ្នាគឺនៅប្រទេសខ្មែរដូចគ្នាជាមួយនឹងថៃដូចគ្នាជាមួយនឹងភូមាដូចគ្នាជាមួយនឹងឡាវណាដូចគ្នាជាមួយនឹងនៅទី3តំបន់ទី3ណែវានៅតំបន់ចិនគិងហឿងប៉ុន្តែព្រះពុទ្ធសាសនារបស់ទី3អត់ដូចព្រះពុទ្ធសាសនារបស់ចិនជប៉ុនកូរ៉េឬក៏យួនទេព្រះពុទ្ធសាសនារបស់ទី3វាត្រឡប់មកដូចខ្មែរវិញគឺមានន័យថាគេថ្វាយបង្គំព្រះសង្ឃសម្បត្តិមាសពូសវណ្ណាប៉ុន្តែមើលដូចជាចិនដូចជាជប៉ុនដូចជាយួនដូចជាកូរ៉េគេអត់ថ្វាយបង្គំព្រះសង្ឃទេអានឹងគេហៅថាមហាយានគឺគេថ្វាយបង្គំព្រះពុទ្ធនិងព្រះធម៌ពីហ្នឹងណានៅអានិកកំណាចឆ្លងដែនអញ្ចឹងប្រទេសដែលថ្វាយបង្គំព្រះសង្ឃប្រតនៈត្រៃគេហៅថាត្រៃទាំង3គឺមានណែខ្មែរមានឡាវមានថៃមានភូមាមានណែនេប៉ាល់មានណែស្រីលង្កាមានបង់ក្លាដេសផ្នែក1ណាសៀមកម្ពុជាមានទី3ដាឡៃឡាម៉ាអាហ្នឹងគឺគេថ្វាយបង្គំឈៀងមករាព្រះសង្ឃប៉ុន្តែប្រទេសដែលមិនថ្វាយបង្គំព្រះសង្ឃដែលគេគោរពតែព្រះពុទ្ធនិងត្រៃបីដកព្រះធម៌គឺចិនកូរ៉េជប៉ុនយួនហ្នឹងអញ្ចឹងយើងត្រូវកំណត់អត្តសញ្ញាណរបស់យើងរមេតាគុំសុំជាមិត្តថាតើយើងស្ថិតនៅចន្លោះមួយណាយើងស្ថិតនៅចន្លោះព្រះពុទ្ធសាសនាដែលគោរពត្រៃរតនៈអញ្ចឹងមនុស្សទៅថ្វាយបង្គំមនុស្សធម្មតាគឺជាការជម្រាបសួរបងប្អូន
ប៉ុន្តែបើថាឡើងឆាកពេលណែនដេញលោកទៅកលៀតអញ្ចឹងហើយខ្លួនឯងសំដែងធัวខ្ញុំមិនហ៊ានវិនិច្ឆ័យទេបាទព្រោះខ្ញុំមិនដឹងថាតើវិន័យពួកនៅក្នុងត្រៃបៃតកឬក៏វិន័យនៅក្នុងព្រះពុទ្ធសាសនាហ្នឹងវាត្រូវខុសទេណាព្រោះធម្មតាបើកណាគេនិយាយអីយើងត្រូវយកអីមកវាស់យើងមិនចេះថាតប្រទេសប្រដាស់ទេហ្វាវិជារិទ្ធសូនតារាបើកណានិយាយយកអីមកវាស់ប៉ុន្តែខ្ញុំអាចសន្និដ្ឋានបានថាមិនល្អមើលមិនត្រឹមត្រូវពីព្រោះអីពីព្រោះតាំងពីកើតដូនតាមកខ្ញុំវាមិនដែលឃើញចំប៉ាចំប៉ៃខ្ញុំវាអាចឃើញអញ្ចឹងអ្វីដែលខ្ញុំថាត្រឹមតែខ្ញុំមិនដែលឃើញទៅចោះពួកសូនតារានិមិត្តរូបនៃយុត្តិធម៌គេហឿងនិយាយរឿងយុត្តិធម៌ប៉ុន្តែបើថារឿងហ្នឹងនៅសានសុជាគាត់បកកាយហើយសូមណាស់តែធម្មតាបើសិនជារឿងហ្នឹងផ្លៀងផ្លាត់ដោយមនុស្សនៃធម្មតាមិនអីទេណាបងណាវាថាផ្លៀងផ្លាត់ដោយសូនតារាផ្លៀងផ្លាត់ដោយអ្នកណាដតីអាហ្នឹងដូចជាមិនបញ្ហាទេប៉ុន្តែដល់ផ្លៀងផ្លាត់នៃសានសុជាអាហ្នឹងរឿងធំណាដោយសារអីដោយសារគាត់អ្នកប្រាជ្ញសាសនាណាសូមទោសបងនៅក្នុងប្រទេសកម្ពុជាសានសុជាដូចជាចំណែកមួយនៃអ្នកប្រាជ្ញសាសនាណាជាងអាចចាត់ទុកថាអញ្ចឹងបានណាប៉ុន្តែស្រាប់ដល់ទៅកលុញឆែកអញ្ចឹងខ្ញុំមិនដឹងដែរខ្ញុំគ្រាន់តែថាអញ្ចឹងយើងគួរតែកុំលេងក្បាច់ហ្នឹងអីហើយវាអត់ល្អមើលទេបើថាក្បាច់ហ្នឹងវារញ៉េរញ៉ៃវាអត់មានបន្ទាត់ណាវាអត់មានធម៌វិន័យវាអត់មានច្បាស់លាស់ប្រជាជនវាលែងគោរពហើយដល់តែប្រជាជនលែងគោរពមានន័យថាអាហ្នឹងវាអនាធិបតេយ្យបងប្អូនខ្ញុំសូមថាអ្វីដែលខ្ញុំនិយាយនេះខ្ញុំសូមមិនវិនិច្ឆ័យនរណាទេប៉ុន្តែខ្ញុំមានចំណុច3សំខាន់ទី1ដែលខ្ញុំមិនដឹងថាតើធម៌វិន័យវាអញ្ចឹងដែរអត់មែនទេព្រោះខ្ញុំវាអត់ចេះទី2ណាបើសិនជាខ្ញុំមិនដឹងទេខ្ញុំមិនអាចនិយាយវាតម្លៃថាវាខុសឬត្រូវទេប៉ុន្តែខ្ញុំអាចវាតម្លៃតាមកៅភ្នែករបស់ខ្ញុំដែលតាំងពីកើតពោះម៉ែមកខ្ញុំវាមិនដែលឃើញចេះដែលដេញលោកទៅកលៀតអញ្ចឹងឯងអង្គុយពេនភ្នែនសំដែងធัวណាឲ្យមនុស្សថ្លៃបង្គំអានោះខ្ញុំវាមិនដែលឃើញបងប្អូនណាអានោះបើនៅក្នុងសាសនាដតីគឺគេយកអាចារ្យអញ្ចឹងហើយគាត់អាចារ្យដែរបងប្អូនណាបាទហើយចំណែកទី3គឺបើសិនជារឿងនឹងវាផ្លៀងផ្លាត់ដោយព្រះសង្ឃដែលរៀនបានតិចតួចគីមលីអ៊ីវគីងហឿងដូចជាមិនបញ្ហាទេតែសានសុជាដូចជាអ្នកប្រាជ្ញសាសនាបងប្អូនយើងអាចចាត់ទុកថាចំណែកមួយនៃធនធានល្អរបស់កម្ពុជាហើយទោះបីជាថាលោកសឹកឬមិនទាន់សឹកក៏ដោយតែចំណេះដឹងអស់ហ្នឹងគួរតែដឹងបងប្អូនណាមិនគួរយកទៅបោះចោលតែបើសិនជាមនុស្សយើងកាលណាមានអាសម្បើមជាប់ខ្លួនណាបងប្អូនមនុស្សបើគេថាកាលណាមានអាសម្បើមនៅក្នុងខ្លួនហើយគឺតែងតែធ្វើឲ្យខ្លួនសម្បើមយកភាពសម្បើមវ៉ាន់ទីសាមកដាក់នៅមុខសំបីតលោកក៏ដេញចេញទៅកលៀតអញ្ចឹងដែរចឹងអ្នកថតហ្នឹងមិនដឹងអញ្ចឹងហ្នឹងថតទៅឲ្យជាប់លោកលេងប៉ាវស៊ីងស៊ុងទៅអីអ្ហាខ្ញុំក៏មិនដឹងយល់ថាណាដែរប៉ុន្តែខ្ញុំយល់ថាមិនត្រឹមត្រូវទេបាទបើឲ្យថៃលោកគ្រូទៅឯមិនទៅទេនិយាយរឿងអយុត្តិធម៌ប្រិយចំណិត share video នេះទៅកាន់ប្រិយចំណិតទៅទៀតគ្រីស្ទីណាកាំងទូរទស្សន៍សោតាលងសុខោះស្រាក់ខោជន់ផ្ដាច់ការផ្លាស់ប្ដូរផ្នែកគំនិតបងប្អូនមែនណាសានសុជានៅក្នុងស្រុកខ្មែរបើយើងនិយាយពីចំណេះដឹងគឺគួរណាស់តែធ្វើជាគំរូអ្វីមកលេចធ្លោណាបងប្អូនហាមិនគួរណាស់ធ្វើជាអញ្ចឹងល្អមើលវាទៅជាកលុញឆែកទៅចេះណាអើអេបើថាដូចណែលោកគ្រូបុត្រសវងលោកគ្រូបុត្រសវងធ្វើត្រូវមិនជាបញ្ហាទេគឺគេមានរបៀបរបបគេណែត្រឹមត្រូវទោះយ៉ាងណាក៏ដោយមែនទេព្រោះសំដែងធัวប៉ុន្តែវាមិនដល់ថ្នាក់ដេញលោកទៅកលៀតអញ្ចឹងណាដលីអុយដេញលោកទៅកលៀតអញ្ចឹងអានឹងមិនដឹងធ្វើយ៉ាងម៉េចទេប្រគ្រឿងខ្លែងទី2ប្រិយចំណិត share video នេះទៅកាន់ប្រិយចំណិតទៀតរមេតាគុំសភានរិទ្ធគុំទូរទុសោនតាស្រាក់ខោជន់ផ្ដាច់ការផ្លាស់ប្ដូរផ្នត់គំនិតជិញ្ជិញនៅប្រធានបទទី2ធីកុសល
ខ្ញុំនឹងនិយាយពីជញ្ជីងចិនយួនប៉ុន្តែមានអត្តន័យផ្សេងពិលមេងលីប៉ុន្តែដោយសារតែវាភ្ជាប់ទៅនឹងជញ្ជីងខ្ញុំនិយាយរឿងជញ្ជីងពោចិនតុងបន្តិចចុះថ្ងៃនេះមានគេចែកផ្សាយវីដេអូខ្មែរអាមេរិកកាំងរូបដែលមានការកើតទុកមិនសុខចិត្តមោម៉ៅក្តៅក្រហាយនៅឯប្រលានយន្តហោះអន្តរជាតិភ្នំពេញស្ដីអំពីការស៊ីកាឡូពាក្យដែលល្បីដែលរបស់គាត់គឺភ្នែកជីងថាភ្នែកជីងនៅផ្សារទៅវាស៊ីប៉ុន្តែបើភ្នែកជីងនៅណែពោចិនតុងវាស៊ីអីដែរព្រោះគាត់និយាយអំពីរបៀបថ្លឹងនៅសហរដ្ឋអាមេរិកប្រលានយន្តហោះដែលមានអ្នកធ្វើដំណើរច្រើននឹង100ដងច្រើនជាងនឹង100ដងយើងគុណនឹង100ទេបងប្អូនណាបើសិនជាម្នាក់100មែនទេ10អ្នក1000ណាមែនទេមក1000អ្នកវា10000ណាបើសិនតែឃើញភ្ញៀវ1000អ្នក10000ខ្ញុំដើរអាមេរិកតែច្រើនជាងគាត់ខឹមសំណាងខ្ញុំថាចឹងហ្នឹងទៅខ្ញុំមិនមែនអាមេរិកទេប៉ុន្តែខ្ញុំថាខុសទេបាទសូនតារាដើរនៅអាមេរិកច្រើនជាងអ្នកនៅអាមេរិកពីព្រោះអីគឺព្រោះរយៈពេល2ខែខ្ញុំដើរ15រដ្ឋ15រដ្ឋនៅអាមេរិកហើយនៅស្រុកអាមេរិកមិនមែនជិះម៉ូតូទេបងប្អូនណារត់ខ្លះចិត្តជិះឡានរត់ជាច្រើននៅក្នុងចំណោម15រត់ហ្នឹងប្រហែលជា10រត់ខ្ញុំជិះតែជន់ហោះទេចឹងខ្ញុំដឹងណាបងប្អូនតម្រង់ជួរនៅអាមេរិកនេះគឺពុះគេងកងគឺថាជ្រោមជ្រៅមែនទែនណាវាជ្រោមជ្រៅដូចនៅខ្មែរខ្ញុំអ្នកធ្វើដំណើរជន់ហោះទៅដំណើរខ្ញុំហើយអ្នកហោះជើអិនត្រីរចនាសម្ព័ន្ធអិនត្រីយើងគិតទៅគ្មានមិននិយាយចឹងគេថាអេឯងនៅស្រុកបារាំងអាចក៏មិននិយាយអ្នកអាមេរិកទៅអត់ទេដោយរដ្ឋមេតាអ៊ុំស្មានធ្វើដំណើរស្មើសូនារ៉ានេះរដ្ឋមេតាអ៊ុំរិទ្ធនីសំគាត់ធ្វើដំណើរទៅជាលោកគ្រូតាម៉េចអើបងប្អូនអ្នកខ្លះនៅអាមេរិកមួយជីវិតអីបាន3រស់អីទៅបើនៅសូនារ៉ាតា2ខែ15រស់ណា15រស់កាលឆ្នាំទៅកាលឆ្នាំ2023ឆ្នាំតែមិញហ្នឹងថាច្បាស់ណាណាអញ្ចឹងវាអត់មានចម្លែកហើយនៅស្រុកខ្មែរបងប្អូនពេលទៅ check inແນ່ប៊ុនថន check in ណាមនុស្ស5នាក់អីបានហ្នឹង5នាក់ធ្វើការឬក៏ថាអញ្ចឹង5នាក់ធ្វើការយឺតយ៉ាវអាហ្នឹងគឺនិយាយអំពីព្រឹត្តិការណ៍ដែលគាត់និយាយគឺស៊ីភ្នែកអញ្ជីងថាផ្សារទៅវាស៊ីភ្នែកអញ្ជីងដល់អាពោចតុកហ្នឹងវាត្រូវតែអាបលិនហោះគឺស៊ីភ្នែកអញ្ជីងទៅទៀតហើយគាត់បានយកអាអញ្ជីងអេឡិចត្រូនិកឡូសិនហ្នឹងបងខ្ញុំមានអាហ្នឹងអាអញ្ជីងហ្នឹងខ្ញុំមានគាត់ជាទូទៅអ្នកនៅក្រៅប្រទេសគេមានអារបស់ហ្នឹងពួកគេធ្វើដំណើរអីគេត្រូវដាក់អីវ៉ាន់គេប្រយ័ត្នណាមិនទាំងអស់ទេបើតែភាគច្រើនអ្នកនៅក្រៅប្រទេសខ្ញុំមានហ្នឹងណាហ្នឹងអញ្ជីងហ្នឹងយើងដាក់យើងលើកហ្នឹងណាយើងមុននឹងថ្លឹងគីឡូគេឲ្យប្រមាណហីហើយអត់ខុសហ្នឹងអត់មានខុសអីបានតិចទេបើតែវាមិនតាំងតែមិនខុសទេទៅចេះទៀតទេគាត់ថានៅបលៀនចន្ទហោះខុសកន្លះគីឡូគេថាទេគាត់អាហ្នឹងដោយមនុស្សដែរទេបើតែយទូទៅដូចលើកកន្លះគីឡូគេថាទេណាដល់ទៅពេលនេះគាត់ថាគាត់ខំដាក់កុំឲ្យវាលើសនេះខ្វះកន្លះគីឡូឬខ្វះមួយគីឡូហើយស្រាប់តែកើន3គីឡូឲ្យភើចេញហើយអ្វីដែលគាត់និយាយគាត់ថាអាភើចេញហ្នឹងវាមិនសំខាន់ទេញាត់ចូលអេវ៉ាន់ដាក់តាមខ្លួនប៉ុន្តែវាសំខាន់ហ្នឹងវាថាតម្រាំតែភើចហ្នឹងវារញ៉េរញ៉ៃវាស្មុកវាស្មាញ់អាភ្នឹសអាប្រលៀនចុះថាប្រពន្ធកញ្ចក់ដៃណាមនុស្សទៅភ្ញៀវទេសចរភ្ញៀវធ្វើដំណើរ5នាក់ហើយធ្វើការបងប្អូនងាប់ហើយមែនទេបងប្អូនទៅអ្នកដែលទៅស្រុកថៃខ្មែរទៅអ្នកចេញចូលស្រុកថៃតើអ្នកដែលមានលុយធូរធារឬក៏អ្នកបាច់ធូរធារប្រមាណទេតម្លៃយន្តហោះថោកអីទៅស្រុកថៃបងប្អូនមើលមិនងាប់អើយបងប្អូនអើយស្រុកថៃគេងកងហើយចង់ស្គួតទៅណាបើគាត់និយាយពីគីឡូហ្នឹងវាងាប់ទៅហើយបាទនេះអានឹងណាបងប្អូន
ដែលយើងចង់យកអាហ្នឹងមកនិយាយរឿងជញ្ជីងប៉ុន្តែអ្វីនៅពីក្រោយខ្នងជញ្ជីងអ្វីនៅពីក្រោយខ្នងជញ្ជីងតាមពិតនៅលើលោកនេះគ្មានពលានយន្តហោះណាថោកទាបស្មើនឹងពលានយន្តហោះប្រទេសកម្ពុជាក្រោមការដឹកនាំរបស់នេះរបបហ៊ុនទេឥឡូវនេះមិនស្រួលនឹងគោះមនុស្សយន្តលុយទេណាបងអ្វីដែលនៅពីក្រោយតាមខ្ញុំគិតអ្វីដែលនៅពីក្រោយស៊ីភ្នែកជញ្ជីងណាគឺគោះស៊ីលុយយើងឲ្យលុយទៅបាត់មកឈឹងឯងពួកហ្នឹងហើយគេញ៉ាំខ្មែរយើងមានអាខ្មែរដែលចិត្តល្អនិងខ្មែរដែលកេងប្រវ័ញ្ចខ្មែរចិត្តល្អគឺខ្មែរដែលចិត្តល្អប្រែខ្លាយអាចិត្តល្អរបស់ខ្លួននឹងឲ្យទៅជានរុបឲ្យទៅជាបាបកម្មអានឹងក្នុងព្រះពុទ្ធសាសនាថៃសាមលីគេថាធ្វើបុណ្យអត់បញ្ញាធ្វើបុណ្យអត់មានប្រាជ្ញាគឺធ្វើអត់បានបុណ្យធ្វើបានបាបដូចយើងធ្វើបុណ្យជាមួយចោលប្លន់យើងធ្វើបុណ្យជាមួយនៃបិសាចអញ្ចឹងគឺយើងចិញ្ចឹមបិសាចគឺយើងតតលះបង់ឈាមអញ្ចឹងវាបាបទៅវិញទេខ្ញុំនិយាយនៃធៀបទៅនៃចំកន្លែងណាសវណ្ណីនោះនៃចំខ្មែរយើងនៃពីទៅពីក្រៅប្រទេសច្រើនមានមនុស្សចេតនាឃើញខ្មែរចេះតែអាណិតចេះតែឲ្យគ្នាបន្តិចបន្តួចទៅជាពិសេសអ្នកនៅពលានន្ទោះនឹងអាចដឹងថាពួកនឹងធ្វើការប្រាក់ខែផ្លេចគិតថាប្រជាជនខ្មែរភាគច្រើនរាប់លានអ្នករត់លុយអត់បានទេណាពួកនឹងមកថ្ងៃអ្នកខ្លះធ្វើការអត់ត្រូវការប្រាក់ខែទេត្រូវការទៅកាន់កន្លែងដើម្បីស៊ីលុយភ្ញៀវឯថាណែយកលុយភ្ញៀវទៅចែកចាយថ្នាក់លើអានឹងមិនស្រួលពួកអាលុយវាចែកតតគ្នាវាអាចដល់ហ៊ុនម៉ាណែតជួនកាលហ៊ុនម៉ាណែតក៏អាចដាក់យើងមិនថាគាត់ទេយើងថាជួនកាលតែយើងចង់ទីសំណួរថាតើជួនកាលហ៊ុនពួកនេះអតិអកាសចរហ្នឹងអាចនៃត្រូវជួបធម្មតានៅក្នុងប្រទេសកម្ពុជាតើខ្សែហ៊ុនតើត្រូវជាមួយហ៊ុនសែនតើពួកហ្នឹងអាចយកលុយទៅបង់ឲ្យហ៊ុនសែនទេអាចយកលុយទៅបង់ឲ្យថ្នាក់លើតទៀតទេបានត្រូវគៀបតរពីចឹងហ្នឹងវាទៅស៊ីហ្នឹងពួកហ្នឹងឥឡូវយើងគិតមើលថានៅក្នុងខ្ញុំនៅតែថាមកដើរដើរច្រើនណាពួកខ្ញុំហ្នឹងបើនិយាយពីយន្តហោះវិញនឹងចង់ស៊ីចង់បាក់ស្លាប់ហ៎ស្រីរតសៀមរាបប៉ុន្តែខ្ញុំទៅពលានថោណាក៏ដោយពួកគ្មានអាណាគេដែលទីលុយយើងមករៀលហ្នឹងពួកណាមកកាត់ម៉ាស៊ីនគេអត់មើលមុខយើងគេស្ងាត់ដឹងតែយើងទៅវាអត់មានបញ្ហាដឹងតែយើងទៅមិនព្រោះមនុស្សតម្រង់ជួរ1000អ្នកអីបានបងប្អូនណាអត់មាននៅឈរច្រេមច្រុំជាមួយយើងដកចេញដកចូលដកចេញដកចូលដកចេញដកចូលអញ្ចឹងណាដលីអុយមានពេលខ្លះខ្មែរយើងត្រូវតែកុំធ្វើបុណ្យជាមួយបិសាចមានចិត្តល្អពីយើងចេញពីពលានហោះទៅយើងឃើញផ្ទះកបាក់កបែកគ្នាក្រីក្រអីមិនបាច់ថតក៏បានដែររវិនីស៊ីសវត្តបាទណាយើងជួយគ្នាអ្នកខ្វះខាតអ្នកក្រីក្រក្មេងខ្លះបើយើងមានលុយជាប្រចាំអ្នកដែលរៀនបកកែអត់មានលុយបង់អាហាររូបកណាប្រតិចិនយើងជួយបែបអញ្ចឹងវិញខ្មែរយើងខ្ញុំអត់បន្ទោសទេបើថានឹងចិត្តល្អខ្លះវាបាបហ្នឹងចិត្តល្អខ្លះទំលាប់ឲ្យចូលទៅដល់ពលានហ្នឹងឃើញវាសុំជិះមានអ្នកខ្លះបែកប្រទេសយូរពេកទៅជិះថាអាណិតខ្មែរបងណាអណិតខ្មែរដល់លពីអំពើល្អអាសេចក្តីអណិតនឹងគឺវាធ្វើឲ្យពួកនឹងវាញ៉ាំងវាកើតទៅជាមុខរបរដល់យូរយូរទៅណាវាមិនមែនទីលុយដោយសារតែមនោសញ្ចេតនាអណិតទេវាកើតទៅជាចិត្តព្រៃផ្សៃវាកើតទៅជាការទៀមទីចាប់ចម្រិតមកអាតំបងឲ្យខ្មែរយើងឲ្យលុយនៅពលាននឹងឲ្យបន្តិចបន្តួចបន្តិចបន្តួចឯងជាធွားណាដល់តែពេលឲ្យវាបានដល់បាននឹងយូរទៅវាស៊ីទៅវាញៀនដល់តែមានញៀនទៅវាទៅជាកំណាច់វាទៅជាខូខើទៅជាជក់ឈាមទៅជាយកយើងធ្វើជាណាក្តាំងបដ ாய் យកយើងធ្វើជាសាច់កាប់ស៊ីបដ ாய் កាត់កាត់ឲ្យតែឃើញខ្មែរកាត់ស៊ីឃើញខ្មែរកាត់ស៊ីបងប្អូនសេចក្តីថ្លៃថ្នូរយើងវានៅឯណា
ខ្មែរយើងគេធ្លាប់តែមានសក្តីថ្លៃថ្នូរខ្ញុំមិននឹកខ្ញុំបើមិនដែលដើរពលានយន្តហោះខ្ញុំបើជិះទៅប្រៃពលានយន្តហោះបើសរុបទៅមិនក្រោម50ពលានទេបងណាមិនក្រោម50ពលានទេបើនៅអាមេរិកបើនៅអឺរ៉ុបបើខ្ញុំអត់ទេខ្ញុំចេញទៅប្រទេសណាផ្សេងផ្សេងទៀតមិនបើតែជិះយន្តហោះនេះណាហើយបើនៅអាស៊ីប្រទេសដែលខ្ញុំធ្លាប់ជិះកាត់ខ្ញុំនៅស្រុកខ្មែរខ្ញុំធ្លាប់ទៅអាមេរិកខ្ញុំធ្លាប់ទៅប្រទេសផ្សេងផ្សេងដែលខ្ញុំធ្លាប់ជិះកាត់ខ្ញុំបាននិយាយនេះខ្ញុំនិយាយទៅស្រុកយួននេះស្រុកវៀតហើយស្រុកថៃនេះចុះបើខ្ញុំមិនជិះកាត់ស្រុកយួនដែរខ្ញុំធ្លាប់ទៅយន្តហោះនៅស្រុកយួនក៏មានដែរមែនទេដូចយន្តហោះកាតាកាតាមានពេលខ្លះវាឈប់នៅយួន1ម៉ោងពេលខ្លះវាចាំយូរដែរតាមជើងតាមតម្លៃថោកតម្លៃថ្លៃមែនទេអញ្ចឹងបងប្អូនណានៅស្រុកយួនក៏ថ្លៃធ្នូបងប្អូនអត់មានពីណាបលិសឯណាដែលគេទៅរោរឿងមនុស្សគេទៅចាប់ចម្រិតអតិថិជនណាមិនឲ្យយួនវាមិនគិតថាអូអានឹងយួនមកពីស្រុកបារាំងអូអានឹងយួនមកពីស្រុកនៃអាមេរិកទៅត្រូវចាប់ចម្រិតគ្នាស៊ីងាប់ហើយបងប្អូនប្រទេសយើងក្រោមរបបហ៊ុននេះវាថាវាខ្ញុំចង់ស្រុកទឹកភ្នែកបងប្អូននាងងួនខ្ញុំខ្មាស់គេណាបងប្អូននិយាយត្រង់ណាខ្ញុំខ្មាស់គេដោយសារខ្ញុំជាខ្មែរទេបើខ្ញុំជាថៃខ្ញុំសោកងាប់បងប្អូនខ្ញុំខកខ្ញុំញុះឲ្យធ្វើទេណាបងប្អូនបើខ្ញុំជាថៃឬយួនខ្ញុំញ៉ាំអាឃើញស្ថានភាពមកខ្ញុំលើកទឹកចិត្តខ្ញុំចាំកាន់ជើងបលៀននៅហោះទៀតណាខ្ញុំថាឯងធ្វើចិត្តទៅដើម្បីឲ្យវាថោកទៀតដើម្បីវាថោកទៀតបងប្អូនខ្ញុំមិននឹករឿងហ្នឹងតែមួយគត់ណាអ្នកខ្លះអត់ដឹងបលៀននៅហោះនៅប្រទេសកម្ពុជាគឺជាតំបន់ចាប់ចម្រិតខ្មែរក្រៅប្រទេសទេហើយខ្ញុំមិត្តភក្តិខ្ញុំនៅបារាំងខ្ញុំនៅនិយាយប្រមាណដល់ជាប្រាច់លោកប្រាច់សូមនិច្ចសូមមិត្តភក្តិខ្ញុំកណ្ដាលនិយាយទៅស្រុកខ្មែរនិយាយប្រាប់ខ្ញុំមិត្តភក្តិមិនចង់សម្ដៅលើអាយុបាលខ្ញុំទេគិរីគុណវិចិត្រនេះចង់និយាយថាអ្នកស្គាល់សូនតារាឬទៅស្រុកខ្មែរខ្ញុំប្រាប់ថាអត់មានឲ្យទេមិនដុល្លារក៏អត់ទេណាអាហ្នឹងទម្លាប់គេថាខ្ញុំចិត្តតែហត់ចូលឃើញខ្ញុំដូរទុកប្រមាណ10ដុល្លារ20ដុល្លារក៏ថានេះខ្ញុំថាអាហ្នឹងហើយដែលវាធ្វើឲ្យថ្លៃទៅជីវភាពធម៌ចាប់ចម្រិតអាយើងឲ្យមនុស្សចេតនាទេប៉ុន្តែដល់តែយូរយូរទៅអាពលានយន្តហោះហ្នឹងវាថ្លៃទៅជាកលែងចាប់ចម្រិតបងប្អូនម៉ែអាណានៅក្នុងពិភពលោកមានពលានយន្តហោះយកលុយភ្ញៀវបងប្អូនសំឡេងយុវជនកូនខ្មែរវាមិនដែលមានពីណាដែលនៅពលានយន្តហោះយកលុយមនុស្សលើកដែរតែយើងពេញទឹកសត្វផឹកបើថាយើងអត់ទៅទេមានតែស្រុកខ្មែរមួយទេអាគោះមនុស្សយកលុយហ្នឹងខ្ញុំហើយស្រុកថៃខ្ញុំមិនចង់និយាយទៅដល់តៃវ៉ាន់នៃយន្តហោះអ៊ីវ៉ាគេចឹងណាហើយខ្ញុំមិនចង់និយាយយន្តហោះខ្ញុំឆ្លងកាត់ប្រទេសសិង្ហបុរីខ្ញុំមិនចង់និយាយខ្ញុំជិះនៅម៉ាឡេស៊ីទេខ្ញុំនិយាយត្រឹមតែប្រទេសជាប់សំខាន់យើងខាងលិចអង្កលិចប្រទេសថៃនិងប្រទេសយួនជាពិសេសថៃថ្លៃធ្នូណាស់អាហ្នឹងហើយបានជាប្រទេសនឹងអត់ចាំបាច់យកកម៉ាទៅពាក់កឲ្យភ្ញៀវទេឲ្យតែយើងធ្វើសក្តីថ្លៃធ្នូណាស់បងប្អូនអាពាក្យចចាមអារាមអាវីដេអូដែលយើងផ្សាយហ្នឹងមានឥទ្ធិពលណាស់របស់ធម្មតារបស់ល្អខ្សែអត់សូវខ្លាំងនៅរបស់ស្អុយហ្នឹងបងប្អូនហេតុអីបងប្អូនពីព្រោះមនុស្សកណាបាញ់ទឹកអប់ល្អនៅក្នុងឡានណាមនុស្សអត់បកាច់ដូចថោមានណាអំពើអាក្រក់ដូចថោមក្នុងឡានអញ្ចឹងអារម្មណ៍មេត្តាអ៊ំទូតមកមនុស្សល្អគ្រប់គ្នាមកប៉ុន្តែអ្នកបាញ់ទឹកអប់អត់អីបងប្អូនណាក៏អូបក្នុងឡានទេស្ងំឈឹងអញ្ចឹងបានជាប្រទេសមួយមួយនៃអាក្រូចម៉ូតូលុបគឺគេរក្សាអាវមុខមាត់សំខាន់បំផុតគឺនៅបលៀនយន្តហោះបលៀនយន្តហោះយើងបម៉ាក់ម៉ាក់ហ្នឹងជាឧទាហរណ៍ថាចុះបើសិនជាគេជួញដូរគ្រឿងញៀនមកគេឲ្យលុយមិនណាខ្ញុំនិយាយដោយសារអំពើពុករលួយប្រហែលជាមិនដឹងជាមានលុយប្រមាណទេដែលសូកពលៀនហ្នឹងដើម្បីអាថ្លឹងគីឡូឬក៏អាពិនិត្យហ្នឹងឆ្លងចូលស្រុកខ្មែរជាពិសេសពួកចិនណាខ្ញុំសង្ស័យពលៀននឹងហោះនៅសៀមរាបដែលត្រួតត្រាដែលចិនហ្នឹងបើសិនជាពលៀនយន្តហោះហ្នឹងជារបស់ម៉ាក់ឆាអាហ្នឹងកន្លែងនេះកន្លែងឆ្លងកាត់គ្រឿងញៀនបណ្ដោយពួកពួកម៉ាក់ឆាវាឆ្លងកាត់នៅពលៀនយន្តហោះនៅប្រទេសណាក៏ដោយវាគប់ប្រហាជីវិតនៅសិង្ហបុរីនៅវៀតណាមនេះប្រហាជីវិតអញ្ចឹងបើសិនជាបលៀននឹងហោះគ្រប់គ្រងនៃខ្មែរមិនអីទេនេះឬក៏ខ្មែរពុករលួយទៀតឬបើសិនជាបលៀននឹងហោះនៅក្នុងប្រទេសកម្ពុជាណាមួយគ្រប់គ្រងដោយម៉ាស់ឆាចិនណាដែលពួកសង្គមងឹតលៀងលួយខ្មៅ
ចឹងអាកន្លែងហ្នឹងហើយដែលជាកន្លែងឆ្លងគ្រឿងញៀនស្រុកខ្មែរមិនបាច់ទៅដកឯណាបានទេប្រិយចមិត Share វីដេអូនេះទៅកាន់ប្រិយចមិត្តដទៃទៀតទូរទស្សន៍សូនតារាស្រាប់ខោជន់ផ្ដាច់កាផ្លាស់បដូរផ្នត់កំណត់ថោកទាបសាហាវហ្មងថោកទាបសាហាវហ្នឹងមែនទេលេងស៊ីផ្នែកជីញអាហ្នឹងគឺបបធរចាក់ចម្រិតខ្មែរក្រៅប្រទេសយកលុយឲ្យតែឃើញខ្មែរក្រៅប្រទេសមិនថាចូលមិនថាចេញគឺគិតតែពីចាក់ចម្រិតយកលុយមិនធម្មតាទេស្រុកយើងវាទៅជាស្រុកចាក់ចម្រិតតែនឹងរបបចាក់ចម្រិតគឺតគ្នាតែម្ដងជាពិសេសកន្លែងមុខមាត់គឺកន្លែងពលិនហោះហ្នឹងមនុស្សអញើតតែអញ្ចឹង